ហើយ អូខ្ញុំដល់ម៉ោងចូលធ្វើការខ្ញុំខាច់ late។ អីក៏ស្រឡាញ់ការងារសម្បើមហ៎ Late 10នាទីហើយ។ ហេលលាក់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 ដល់គ្រប់អាម៉េចទេ? កើតជាតិណាណាប្រាថ្នាដូចសង្ហាដូចខ្លួនឯងហ្នឹង។ បាយក៏មកបញ្ជូផងមនុស្សខ្ញុំ1ម៉ែត្រ60នឹងសង្ហាស្អី? ខ្លួនឯងនៅផលិតកម្មណាទៅវិញមើល? អត់ទេខ្ញុំមានអ្នកចម្រៀងទេ។ មិនអ្នកចម្រៀងទេ? ចា។ អ្នកសម្ដែងនឹកឃើញហ្នឹងអ្នកសម្ដែងទៅអាជោជោសាហាវស៊ីជោក្បាលដូចសត្វច្បាើមិនតាន់រីចឹងឯស៊ីជោដើរសារទៅដូចឡើងឆាកដូចឡើង concert តែទៅមានមកផ្លេនោះយ៉ាង។ ណែទោះបីអ្នកណាក៏ដោយក៏អត់មានអីមកត្រូវមានសិទ្ធិមកនិយាយដើមគេក្រោយខ្នងចឹងដែរ។ អញនិយាយតែពាក្យប៉ុណ្ណាឯងមែនអត់ចុះ? អី ហៅឡូនៅអត់មានជ័យមករកទិញអីវ៉ាន់មានកម្មវិធីស្អីនេះគេបញ្ចុះតម្លៃ70%ហ្នឹងមិនមកនោះអឺបាយមកមកមកចឹងអញនៅចាំហើយអីស្លោស្លន់ស្លោឈាមទៅណាហ្នឹងហ៎? ថៃវិញបង។ រត់មកស្រែកដាក់ទៅជាឯង។ អូខ្ញុំដល់ម៉ោងចូលធ្វើការខ្ញុំខាច់ late។ អីក៏ស្រឡាញ់ការងារសម្បើមហ៎? ខ្ញុំវាដល់ម៉ោងថ្ងៃមួយនេះនៅតែមួយនាទីទៀត។ មិនធ្លាក់ទូរស័ព្ទពីដៃទៀត។ ខ្ញុំបុគ្គលិកលក់នៅហ្នឹងតើ។ អី ហើយមួយនាទីទៀតដល់ម៉ោងណាសុំទោសបងដល់ម៉ោង លលាក់លលាក់ចឹងអូនេះចដានេះនេះឡើង Aeon Hall នេះឡើងទៅដល់ល្មម Late 10នាទីហើយ ហេទៀតហើយថៃមិនធ្វើថ្លោថ្លោរហូតចឹង? ខ្ញុំលើស late ម៉ោងការងារ10នាទីហើយបង។ អីហើយកន្លែងធ្វើការដល់ណាបានរហូតដល់សោះនេះ? មុនហ្នឹងខ្ញុំចូលបន្ទប់ទឹកបងមកមិញ។ លលាក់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 ដល់គ្រប់អាម៉េចទេមួយផ្លែតពីរដងហីអូនោះ30នេះ50%អីនេះ70%។ ស្ដីបង។ អូយជួបទៀត។ ខ្ញុំធ្វើការនៅហ្នឹង។ ធ្វើការនៅហ្នឹងមែន? ធ្វើការនៅហ្នឹងបងមិញ late មួយនាទីនោះ។ Late ប្រហែលនាទីមិញហ្នឹងគេកាត់ប្រហែលម៉ឺនដុល្លារមើល? អូយមានណាបង។ ចង់ធ្លាក់អីពីចដាយន្តមិញហ្នឹង? អូយបង។ អី បងឯងមកគុំនិយាយខ្ញុំថាកើកើនេះបាក់ដូចកើកើបងឯងដូចទូឯកទូឯកចិនរឿងអីទៅមើលទូឯកបងឯងមានអ្នកថតថតកនអត់ចុះ? អត់ទេមានថតអី? តែទេ។ មានតែថតស្អីខ្ញុំ? ទូកុនអី? អត់ទេ។ អូយឡើងសង្ហាជាតិកើតជាតិណាណាប្រាថ្នាដូចសង្ហាដូចបងឯងហ្នឹង។ បាយក៏មកបញ្ជូខុសមនុស្សខ្ញុំ1ម៉ែត្រ60នឹងសង្ហាស្អី? បងឯងមែន? 1ម៉ែត្រ60ហ្នឹង។ អូយមនុស្សប្រុសគេយក1ម៉ែត្រ60ម៉ែត្រ50ហ្នឹងបានសង្ហាបងអា1ម៉ែត្រ7ម៉ែត្រ8ដូចដើមដូចដើមថ្នោតហ្នឹងគេមិនស្អាតទេអូយឡើងច្រឡឹងឡើង។ ហើយ70%ទាំងអស់មែន? នោះដល់80%ទៀតបង។ អូខ្ញុំមើលសិនចឹងណា។ បាទនេះមានស៊ីជូចឹងណា។ ហ៎ បងឯងជារឹកល្អនិយាយចុះបងអ្នកពេញអ្នកខេត្ត? ខ្ញុំអ្នកពេញ។ អ្នកពេញបងនៅប្រុសណាបង? នេះចាក់ង៉ែយើងនេះ។ អូចាំងរ៉េទេផ្ទះខ្លួនឯងក៏ជួលគេបងនៅហ្នឹង? ផ្ទះខ្លួនឯងបង។ ផ្ទះបងឯងអ្នកទិញគឺផ្ទះប៉ាម៉ាក់? ផ្ទះនៅមួយប៉ាម៉ាក់។ អូនៅមួយប៉ាម៉ាក់បើទិញដាច់ក៏បងលក់បងប៉ាម៉ាក់ទិញដាច់ក៏បងលក់? ទិញដាច់។ ទិញដាច់បាទអូល្អតើបងនិយាយចាំបងនៅនេះក៏ចេញធ្វើការហើយ? ខ្ញុំឈប់រៀនហើយ។ អូឈប់រៀនហើយបងបងឈប់យូរនៅ? ខ្ញុំឈប់ចូល10ឆ្នាំហើយ។ តាំងពីថ្នាក់ទីម៉ាត់បងឈប់បង? ទី10។ អូមិនចឹងបងបានឈប់បង? បញ្ហាគ្រួសារ។ អូបញ្ហាគ្រួសារឬក៏បងរៀនមិនចូលខ្លួនឯង? អេថៃហ្នឹង។ បាទ ថៃ។ អត់ទេអ្នកខ្លះគាត់រៀនមិនចូលខ្លួនឯងរៀនមិនចេះខ្លួនឯងគាត់មិនចូលរៀនគាត់បន្ទោថាមកពីបញ្ហាគ្រួសារអញ្ចឹង។ អេ ឥឡូវបងចេញមើលបង។ យូរយូរទៅដូចពេកទេតា។ បាទ។ អីមើលវ៉ាលីវិញ។ វ៉ាលី50%បាទ discount 50%វ៉ាលីនេះបង។ ខ្ញុំឃើញតែ50%ហើយមកធ្វើទៀត? បាទ។ មកធ្វើទៀត? បាទបងបាន។ បាយទៅនោះទៅ។ អត់ថៃមានបង។ សគាតិចណាស់។ ស្គីជាអីបងឯងតន់ពីព័ត៌មានអស់ហ្នឹង? ព័ត៌មានស្អីគេក្រែងដឹងនេះ50%ហី? កម្មវិធីចាប់ឆ្នោតយកឡាន ចាប់មិនវិញ? បងឯងចំណាយអស់10ដុល្លារទទួលបានស្លឹកឆ្នោតមួយស្លឹកនេះស្លឹកឆ្នោតបង100ដុល្លារទទួលបាន10ស្លឹកបងឯងចំណាយអស់5000ដុល្លារទទួលបានស្លឹកឆ្នោត500ស្លឹកហើយកម្មវិធីចាប់ឆ្នោតនៅថ្ងៃទី7ខែកក្កដាហ្នឹងវេលាម៉ោង6ល្ងាច។ អូមានឡានហើយមានអីទៀត? វ៉ាន់ធំគឺវ៉ាន់ឡានបន្តមកទៀតទូតកកង់និងគ្រឿងអេឡិចត្រូនិកជាច្រើនទៀត។ អូហើយកម្មវិធីគេចាប់ផ្ដើមពីថ្ងៃណាទៅថ្ងៃណា? ពីថ្ងៃហ្នឹងដល់ថ្ងៃទី6កក្កដាចាប់ថ្ងៃទី7ខែកក្កដាមក6ល្ងាចបងឯងកុំភ្លេចតាមដាន page Facebook របស់ Aeon ណាហ្នឹងហើយ បាទ។ ចឹងបងនេះទៅទិញកាន់តែច្រើនបានតែក្នុងកាន់តែច្រើន។ បាទបាទបងទៅលក់ទៅបងអត់អីទេខ្ញុំមើលខ្លួនឯងបងណា។ បាទបាទ។ អើយ អូយសុទ្ធតែ50 60%ឡើងនេះកណោ សួស្តីអូន។ ចា។ ចូលមើលទៅមកមើលខាងក្នុងមើលទៅ។ អត់អីបងខ្ញុំដើរមើលសិន។ អូអ្នកចម្រៀងទៅនេះអូយបានជួបខាងក្រៅចូលចិត្តស្ដាប់បទខ្លួនឯងណា។ មានណាបងខ្ញុំមិនអ្នកចម្រៀងអីខ្ញុំ។ បាច់មកធ្វើសើទេបានជួបនឹងក្រៅលោកអើយអូនឯងនៅផលិតកម្មណាទៅវិញមើល? អត់ទេខ្ញុំមានអ្នកចម្រៀងទេ។ មិនអ្នកចម្រៀងទេ? ចា។ អ្នកសម្ដែងនឹកឃើញអ្នកសម្ដែងអូយទូឯងលោទៅបកែលេងមែនអាទូកំសត់អាទូទឹកភ្នែកអាទូកាច់គ្នានេះបានមកចប់ខ្លួនឯងយកចិត្តមើលរឿងខ្លួនឯងណា។ បាញ់ប៉ិនហ្មងណា។ នៅក្រៅមិនដូចនៅក្នុងទូរស័ព្ទក្នុងទូទួផង។ មិនវិញហ្មង។ ឡើងច្រឡឹងឡើងអូយនេះរៀបឡើង concert ណាមែន? អត់ទេខ្ញុំណាត់ដល់សារធម្មតាតា។ ចឹងរៀបឡើង concert ណា។ ឥឡូវចូលមើលមួយចឹង។ បាទអូយអូយរៀបទៅថត spot ណាមែនហ្នឹង? មានណាបាញ់ប៉ិនហ្មង។ អូយមិនលោទេដាក់ទៅតាមនេះដល់ត្រូវបងឯងទស្សនាតិចហ្នឹង។ ខ្ញុំស្ទើរកម្ពស់តិចបងអើយ។ ទៅកម្ពស់ទេអូនឯងមិនបាន? ខ្ញុំដែលពោះហើយនេះ58 60អី ណាអូយមនុស្សស្រីយកទៅម៉ែប៉ុណ្ណឹងទេបានស្អាតទៅយកកម្ពស់មកដូចដើមហោដើមដូងនោះទៅច្រឡឹងច្រឡឹងងាយចាស់ទេអូយនៅក្រៅស្អាតមែន។ បាញ់លោបាញ់មកទេនេះដាក់ទៅផ្លាប់ផ្លាប់ទៅមក យ៉ានេះខ្ញុំ ឲ្យថតថតអឺថ្ងៃហ្នឹងបានបានរាប់ពាន់ដុល្លារនេះ មានណា ក្នុងមើលម៉ាលកាំងអូយមកយកទាំងអស់ទៅម៉ាលកាំងសំសំទាំងអស់នោះ ខ្លាចតែវាអត់ល្មម អូយពួករៀបអត់ឯងឡើងច្រឡំដូចម៉ាលកាំងហ្នឹងអូយទៅអាជោជោសាស៊ីជោក្បាលដូចសត្វច្បាំងមិនតាន់រីចឹងឯស៊ីជោ ចាបង នោះដើរទៅនៅស៊ីជោថាខ្ញុំសរសើរថាស្អាតថាសង្ហានោះវាអស់ចិត្តឈូតហើយរៀងចឹងវាអត់មើលកម្ពស់វា1ម៉ែត្រពីដីវាចេះជឿតាមយើងសរសើរដែរជោចំណាស់ហ្នឹងជោកើតដែរមកអូនយកទាំងអស់មកទៅបើសំទាំងអស់សំម្នាក់ទាំងអស់ អត់តន់ដឹងទេបងខ្ញុំថតឲ្យសង្សារខ្ញុំមើលសិនព្រោះអីឈុតខ្លះទិញទៅគាត់ឲ្យស្លៀកទេ មានចឹងទេ ចានេះបងនេះឈុតទី1ធ្វើនឹងអានេះរ៉ូបអានេះឈុតទី3ពណ៌ខ្មៅអញ្ចឹង គាត់ឲ្យគាត់ឲ្យទិញបានហ៊ានទិញទៀត ចាបងខ្ញុំឲ្យគាត់មើលសិនមិនខ្ញុំមកយកវិញទេបង មានចឹងទៀតគាត់ដូចលើខ្លួនមិនឲ្យស្លៀកនោះស្អាតនោះលើខ្លួននោះដើរសារទៅខ្លួនដូចឡើងឆាកឡើង concert តែទៅមានមកផ្លេនោះយ៉ាង ហេម៉ែអូនម្នាក់បងមកប្រាប់រឿងមនុស្សខូចមាត់ពេលអណៃនៅលោទិញកៅអៅនេះត្រូវអត់ ចា មានលឺពេលហ្នឹងនិយាយដើមបងប្រាប់អណៃអត់ មាននិយាយគេណា អត់មាននិយាយផងបង និយាយគេ និយាយស្អីទៀតបើអ្នកទិញដូចគ្នាគេនាំនិយាយពេញហ្នឹងនេះ និយាយអីគេបង អណៃមានលឺនិយាយអត់ព្រោះគាត់និយាយដើមអណៃដែរ និយាយគេ និយាយដើមខ្ញុំហ្នឹង និយាយដើមអណៃមិញហ្នឹង និយាយថាម៉េច និយាយឲ្យពេលអណៃដើរចេញទៅហ្នឹង និយាយថាម៉េចបងមិនលឺទេ និយាយថាម៉េច ឥឡូវបងសួរសិនថាមាននិយាយដើមបងប្រាប់អណៃអត់ និយាយ អាណែឥឡូវហ្នឹងនិយាយដើមអណៃថាគាត់និយាយថាអណៃហ្នឹងមានកៅអៅមួយផ្លេហ្នឹងនៅលើខ្លួនហ្នឹងហើយតែងខ្លួនអត់មើលកលៈទេសៈដើរផ្សារតែងខ្លួនដូចឡើងឆាកឡើង concert ហើយគាត់និយាយដើមបងមិនខ្លះ គាត់ថាណ៎ទៅឲ្យញ៉អាជោអាសក់ផ្សិតមិនទាន់រីកស្អីណាកម្ពស់1ម៉ែត្រពីដីណាណីណ៎ ខូចមាត់អញ្ចឹងឃើញអត់ ខ្ញុំយកអ្នកនោះតើ អ្នកណាមើលដឹកដៃខ្ញុំទៅតិចមើល ដល់ទៅណាបង ណែទោះបីអ្នកណាក៏ដោយក៏អត់មានអីមកត្រូវមានសិទ្ធមកនិយាយដើមគេក្រោយខ្នងអញ្ចឹងដែរ អញនិយាយតែពាក្យប៉ុណ្ណាឯងមែនអត់ចុះ អត់ញិនទេណាណែរងថ្ងៃនេះមិនដែរចោះកញ្ចក់អត់ណែមីអូនបើថាល្អជាងខ្ញុំតែបន្តិចក៏ខ្ញុំអស់ចិត្តដែរឡើងក៏ភ្លក់ហ្នឹងមកថាឲ្យគេ អូយអីវ៉ាន់ណាឡើងចេះតិចខាងទិញអស់មិនតិច អាខ្ញុំបុកកន្លឹកទៅទៅដែរ កម្មវិធី clearance sale គឺថាមហា discount ញាក់សាច់តែម្ដងបងប្អូនហើយគេធ្វើចាប់ពីថ្ងៃទី27មិថុនានេះទៅហើយរហូតដល់ថ្ងៃទី6កក្កដាទីតាំងគឺនៅ Aeon មានជ័យដែលហៅថា Aeon 3យើងហ៎បាទហើយមិនមែនជាន់ផ្ទាល់ដីទេបងប្អូនណានៅ Aeon Hall បងប្អូនយើងដើរមកឃើញ slide banner នេះឃើញសញ្ញាព្រួយហើយបងប្អូនឡើងចដៅយន្តមកជាន់ទី1មកត្រង់តែម្ដងមកត្រង់មកបងប្អូននឹងឃើញ Aeon Hall ហើយអញ្ជើញចូលមកបងប្អូននឹងឃើញការដាក់តាំងលក់អីវ៉ាន់ក៏ដូចជាទំនិញសម្បូរបែបដែលមានហាងល្បីៗរហូតដល់ទៅ32ចូលរួមនិយាយទៅគាត់តែឃើញហ្នឹងគឺថាទាំងគេទាំងខ្ញុំគឺថាញ័រជើងចង់ទិញទៅមកហាងខ្លះគឺថាមានការ discount រហូតដល់ទៅ70%ហាងខ្លះគឺថាលើសពី70%ទៀតអីវ៉ាន់ខ្លះគឺថា discount ហើយគឺថាធូធូតែមែនតើបងប្អូនអញ្ចឹងហើយទាំងគេទាំងខ្ញុំរឿងអីមិនទិញហើយក្នុងនោះដែរក៏មានកម្មវិធីសិល្បៈមានជ័យកម្មវិធីសិល្បៈមានជ័យហ្នឹងគឺធ្វើឡើងដើម្បីបណ្ដុះបណ្ដាលនូវភាពច្នៃប្រឌិតរបស់កូនកូនក្មេងៗនិងបងប្អូនអញ្ចឹងបងប្អូនហើយសារទៅនៅ Aeon Mall មានជ័យក៏មិនភ្លេចជាមួយនឹងការចូលរួមលើកស្ទួយសិល្បៈវប្បធម៌ខ្មែរដែរដែលមានធ្វើពីរលើកលើកទី1នៅថ្ងៃទី29មិថុនានេះដែលមានសម្ដែងល្ខោនអាយ៉ៃនិងល្ខោនថ្លុកហើយលើកទី2នៅថ្ងៃទី6ខែកក្កដាដែលមានសម្ដែងសិល្បៈរបាំចម្រុះសៀករហស្សកម្មនិងល្ខោនកំប្លែងហើយសម្រាប់ទាំងពីរកម្មវិធីដែលខ្ញុំរៀបរាប់មិញហ្នឹងគឺធ្វើនៅក្នុង Aeon Hall នេះតែម្ដងជប់ជប់បងប្អូនជប់ជប់ជប់រាល់ការទិញអីវ៉ាន់នៅក្នុង Aeon Hall ហ្នឹងវិក័យប័ត្រកុំបោះចោលទៅណាយកទៅបដូរកន្លែងផ្ដល់ព័ត៌មានដើម្បីផ្សងសំណាងយកឡានមួយ10ដុល្លារអាចស្មើឡានមួយហើយកម្មវិធីនេះគឺកម្មវិធី Lucky Draw គម្រប់ខួប11ឆ្នាំរបស់ Aeon 10ដុល្លារផ្សងសំណាងបានសន្លឹកឆ្នោតមួយសន្លឹក100ដុល្លារបានសន្លឹកឆ្នោត10សន្លឹក5000ដុល្លារបាន500សន្លឹកហើយគេចាប់ផ្ដើមទទួលសន្លឹកឆ្នោតពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី6កក្កដាហើយកម្មវិធីចាប់ឆ្នោតគឺថ្ងៃទី7កក្កដាម៉ោង6ល្ងាចបងប្អូនយើងកុំភ្លេចតាមដាននៅលើ Page Aeon ណា10ដុល្លារអាចស្មើឡានមួយណាលេងសើចមិនបានណាសំណាងមើលមិនឃើញអញ្ចឹងបងប្អូនយើងកុំភ្លេចមកលេខ Aeon 3ណាបានទិញអីវ៉ាន់ធូរថ្លៃគឺថាចំណេញច្រើនហើយមានឱកាសបានឡានមួយគ្រឿងទៀត។